เรียบสู้พวกไม้บางโพนบาดไงนี้ในจำเป็นวิดีโอมุ้ยบาดเพื่อโกลำพนมยำชมกุศลต่อบาดขาดไปวิเลยุต่อเมื่อต่อนี้សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាមកហូបគោឡើងភ្នំរបស់ខ្ញុំរួចរាល់ហើយសង្ឃឹមថាពុកម៉ែបងប្អូនចូលចិត្តវីដេអូរបស់ខ្ញុំសូមជួយ Subscribe Channel ថ្មីរបស់ខ្ញុំម្នាក់មួយផងសូមអរគុណសូមជម្រាបលាសង្ឃឹមថានឹងជួបគ្នានៅវីដេអូក្រោយសូមអរគុណ